បាទសួស្តីពុកម៉ែបងប្អូននឹងថ្ងៃនេះខ្ញុំចាញ់វីដេអូមួយទៀតហើយពីការពីមុនខ្ញុំបានបង្រៀនពីការបង្កើត page ហើយបងប្អូនអាចចូលទៅមើលក្នុងក្នុង channel YouTube ខ្ញុំបានថ្ងៃនេះខ្ញុំមកប្រាប់បងប្អូនពីការរៀបចំ page ឲ្យស្តង់ដារដើម្បីរកលុយនៅថ្ងៃខាងមុខតើដើម្បីទៅចូលដល់វីដេអូរបស់ខ្ញុំបងប្អូនកុំជួយចុច Subscribe អ្នកមួយមកដើម្បីទទួលបានវីដេអូបន្តបន្ទាប់ទៀតឥឡូវជាដំបូងឥឡូវយើងធ្វើការទៅកាន់ Facebook មកមើលតាមសញ្ញាព្រួញអស់តាមខ្ញុំទាំងអស់គ្នាយើងចុចទៅលើសញ្ញាត្រេ3នៅខាងស្ដាំដៃមកហើយយើងចុចមកកន្លែងយើងអូសមកមានឃើញតពួរតពួរគេហៅថាផែកបងប្អូនមើលរូបហ្នឹងទៅរូបដងដូចដងទង់ជាតិហ្នឹងបងប្អូនចុចលើហ្នឹងមកបងប្អូនមើលមួយមួយឥឡូវនេះ Facebook ដែលខ្ញុំបានបង្កើតថ្ងៃមុនកញ្ញាស្រីតូចហ្នឹងបងប្អូនអាចមើលលើនឹងបានបងប្អូនមើលតាមសញ្ញាព្រួញដែលខ្ញុំដាក់មកចុចលើនឹងមកដល់កន្លែងនេះយើងចុចបដូរវាទៅជាផែកទៅចុចលើនឹងមកយើង clear ចាញ់បងប្អូនសារស្មានឥឡូវចូលសារថ្មីមកឥឡូវដោយសារផែកខ្ញុំទៅបង្កើតឥឡូវចុចកន្លែងនេះមកមានអ្នក follow តាមដានខ្ញុំមួយដែរផែកបង្កើតបាន2ថ្ងៃមុនឥឡូវចុចលើរូប profile មកនេះជំហានបន្ទាប់ដែលបងប្អូនត្រូវធ្វើហ្នឹងបងប្អូនមើលកន្លែងអូសចក្រមកគេឲ្យអភិវឌ្ឍសប្តាហ៍ប្រចាំសប្តាហ៍ហ្នឹងបងប្អូនអូសចក្រមកឥឡូវដើម្បីយើងធ្វើការអឺនេះបងប្អូនចុច clear ចាញ់មកកន្លែងនេះឥឡូវយើងចូលទៅរៀបចំទាំងអស់គ្នាឥឡូវយើងដាក់កន្លែងនេះយើងដាក់តាំងរូបមកយើងចុចលើនឹងមកបងប្អូនជ្រើសរូបរូបដែលស្អាតស្អាតមកដែលបងប្អូនចង់ដាក់អានេះខ្ញុំដាក់រូបអឺកូនខ្ញុំដាក់ឈ្មោះទៅបងប្អូនដាក់ baby ទៅដាក់ baby ទៅតែប៉ុណ្ណឹងយើងរក្សាទុកទៅឥឡូវយើងរក្សាទុកហើយនឹងដាក់ profile បងប្អូនយើងដាក់ profile មកសាររូលោតចាញ់យើងជ្រើសរើស profile មកនេះយើងចុចលើរូប profile មកដាក់លើកឡើងលើតិចមកយើងចុចរក្សាទុកមកវាកំពុងផ្ទុះហើយបងប្អូនអានេះយើងកំពុងរៀបចំផែកបងប្អូនសាប់ខ្ញុំ slow ទៀតឥឡូវយើងមិនបាច់ចាំតែវាលុបពេលណាក៏បានដែរបងប្អូនចុចមកកន្លែងនេះមកតែយើងរៀបចំអស់គ្នាកន្លែងនេះយើងដាក់អឺមើលព័ត៌មានអំពីអ្នកយើងចុចលើនឹងមកហើយបងប្អូននេះកន្លែងនេះដែលយើងត្រូវដាក់ឥឡូវកន្លែងនេះបងប្អូនត្រូវកែបងប្អូនចង់ធ្វើពីអីគេវាមានបងប្អូនអាចវាយលើនឹងច្រើននេះដោយវាលោតអស់អញ្ចឹងបងប្អូនមានតន្ត្រីតួប្រុសបុគ្គលិកសាធារណៈមេចុងភៅម៉ូដសម្លៀកបំពាក់វិចិត្រករអញ្ចឹងយើងដាក់អឺតែខ្ញុំដាក់អ្នកលេងហ្គេមទៅតែខ្ញុំបានដាក់ទេដោយសារខ្ញុំរើសអ្នកបង្កើតអឺ digital អញ្ចឹងខ្ញុំដាក់នេះទៅព្រោះសារខ្ញុំចូលចិត្តកើតវីដេអូផុសធម្មតាដែរចុចលើនឹងមកតាមញ៉ាព្រោះខ្ញុំដាក់ខ្ញុំបានជ្រើសយកហ្នឹងខ្ញុំចុចរក្សាទុកចុចហើយបងប្អូនអាចក្លេកមើលខាងលើបងប្អូនឃើញហើយឥឡូវកន្លែងនេះកន្លែងនេះអឺបញ្ចូលបំដាញបញ្ចូលដំណសង្គមអធិស្ឋានបងប្អូនខ្ញុំអានខុសបញ្ចូលដំណសង្គមបងប្អូនចុចលើនឹងមកដើម្បីយើងធ្វើការបញ្ចូលតាមពិតកន្លែងនេះគេឲ្យបងប្អូនអឺដាក់លក្ខណៈថាបងប្អូនមាន YouTube មានអីចឹងណាបងប្អូន ដោយសារមាន YouTube អញ្ចឹងយើងចុចលើនឹងមកវានឹងលោតឲ្យផ្ទាំងច្រើនកន្លែងគេដាក់ website គេដាក់អឺ Instagram TikTok ហើយគេដាក់ YouTube មានច្រើនបងប្អូននៅក្នុងហ្នឹងឥឡូវយើងយើងចុចយើងចង់ដាក់ link TikTok ក៏បានយើងចង់ដាក់ link Instagram ក៏បានដាក់ link YouTube ក៏បានដែរបងប្អូនអញ្ចឹងយើងចុចនៅកន្លែងនេះមកខ្ញុំយករើសយក YouTube អញ្ចឹងឬថុកហើយកន្លែងនេះបងប្អូនទៅ copy link របស់ YouTube មកបងប្អូនតែបងប្អូនមាន YouTube យូរឬមួយក៏បងប្អូនដាក់ស្អីផ្សេងក៏បានដែរបងប្អូនឥឡូវខ្ញុំទៅ copy link YouTube របស់ខ្ញុំហើយកន្លែងនេះខ្ញុំសុំបិទបន្តិចហើយនេះខ្ញុំបាន link YouTube ហើយឥឡូវយើងមក paste លើវាមកយើង copy បានយើង paste លើវាជួបហើយបងប្អូនមកកលេមើលកន្លែងនេះគេដាក់រក្សាទុកអញ្ចឹងយើងចុចលើនឹងមកខ្ញុំបានរក្សាទុករួចហើយបងប្អូនអានេះ link YouTube បងប្អូនខ្ញុំបាននេះ link YouTube បើបងប្អូនចង់ដឹងថាមើលកន្លែងណាបងប្អូនអាចចូលទៅឆែកតាមខ្ញុំបានឥឡូវយើងចូលថយក្រោយអស់សិនមកដើម្បីថា YouTube យើងដាក់កន្លែងណាបើវាចាញ់អញ្ចឹងឥឡូវយើងចុចលើអឺ profile មកចុចលើ profile មកទៅចុចលើ profile យើងចុចមកកន្លែង tray 3ចុចកន្លែង tray 3មកបងប្អូននេះគេដាក់អឺមើលជាបងប្អូនចុចលើនឹងមកពេលបងប្អូនចុចលើនឹងហើយបងប្អូននឹងឃើញតរងវាលូតចាញ់ឲ្យហើយបងប្អូនជាក់ស្ដែងបងប្អូនអូសទៅបងប្អូននឹងឃើញ link YouTube នៅខាងក្រោមហើយបងប្អូន link YouTube ជាការវាអាចលោតនៅលើបងប្អូនអានេះវាលោតនៅក្រោមអញ្ចឹងបងប្អូនអាចចុចទៅវាចូល YouTube ហើយអញ្ចឹងយើងទៅរៀបចំកន្លែងមាញ់ទាំងអស់គ្នាវិញទៀតថយក្រោយអស់មកយើងមកកន្លែងនេះ link YouTube ដែលខ្ញុំបានប្រាប់ហ្នឹងវានៅកន្លែងនេះយើងចុចទៅលើឥឡូវយើងចុចទៅទៅបង្កើតទៀតនេះយើងមកដល់កន្លែងនេះហើយលេខទូរស័ព្ទយើងមិនបាច់ទាំងដាក់ទេបងប្អូនបើសិនយើងចង់រកលុយពី Facebook Page បងប្អូនកុំទាន់ដាក់លេខទូរស័ព្ទអញ្ចឹងបងប្អូនមើលកន្លែងនេះកន្លែងបន្ថែម email អញ្ចឹងយើងចុចលើ បន្ថែម email បងប្អូនត្រូវបង្កើត email មួយវីដេអូខ្ញុំតិចទៀតខ្ញុំចាញ់នៅក្នុង YouTube បងប្អូនឥឡូវយើងចុចលើ email មកខ្ញុំសូមបិទបន្តិចបងប្អូនកន្លែងនេះខ្ញុំដាក់ email ញ៉ាំដាក់ email សិនខ្ញុំដាក់ email ជាក់ស្ដែងបងប្អូនមើលហ្មងទៅឲ្យបងប្អូនយល់ថានេះកន្លែង email បងប្អូនអញ្ចឹងរក្សាទុកមកនេះខ្ញុំបានដាក់ email ហើយបងប្អូនអញ្ចឹងខ្ញុំដាក់ email ហើយអញ្ចឹងយើងអូសចុះក្រោមទៀតមកមើលកន្លែងនេះទីក្រុងទីក្រុងបច្ចុប្បន្នអញ្ចឹងបងប្អូនដាក់តាមខ្ញុំក៏បានដែរបងប្អូនចុចលើនឹងមកអឺបងប្អូនត្រូវវាយដូចខ្ញុំយើងអាចបានដាក់ប្រទេសថៃទេយើងដាក់អឺបងប្អូនដាក់តាមខ្ញុំនេះសហរដ្ឋអាមេរិកបងប្អូនដាក់អញ្ចឹងមកបងប្អូនចុចលើនឹងមកអញ្ចឹងបងប្អូនរក្សាទុកចុចផុសមកហើយបញ្ចូលស្រុកកំណើតអញ្ចឹងបងប្អូនដាក់ដូចអាហ្នឹងដែរបងប្អូនឥឡូវយើងចុចចូលកន្លែងមាញ់ដូចគ្នាមក slow ឥឡូវដាក់ដូចមាញ់មកបងប្អូនបើយើងចង់រកលុយពី Facebook Page ដាក់នឹងអញ្ចឹងមកចុចបញ្ជូនទៀតមកដាក់ផុសទៀតមកបងប្អូនរៀបចំប៉ុណ្ណឹងហើយបងប្អូនកន្លែងនេះបងប្អូនចូលទៅ download អានេះក៏បានដែរបងប្អូនគាត់ដាក់លេខទូរស័ព្ទខ្លួនឯងមកហើយអឺនេះកន្លែងតំបន់សេវាហ្នឹងបងប្អូនអាចចុចលើនឹងមកបងប្អូនពេញដូចខ្ញុំទាំងអស់មកដាក់វានឹងលោតអោយហើយបងប្អូនចុចរក្សាទុកមកយ៉ាជាស្រ័យបងប្អូនចុចភាំងបាត់យើងរក្សាទុកមកនឹងវាបានមួយទៀតហើយ អញ្ចឹងកន្លែងលេខទូរស័ព្ទហ្នឹងបងប្អូនមិនបាច់ទាំងដាក់ទេបងប្អូនហើយអាស័យដ្ឋាននៅផ្ទះណា ចុចច្រឡំបងប្អូនដាក់នៅប្រទេសខ្មែរអីបងប្អូនបាច់ពេញទេអាប្រហែលអ្នកហ្នឹងណាតែបើសិនបងប្អូនដែលមានលេខទូរស័ព្ទលេខទូរស័ព្ទសហរដ្ឋអាមេរិកបងប្អូនអាចដាក់កន្លែងហ្នឹងល្អលេខទូរស័ព្ទព្រោះវាចាប់លឿនភាសាលេខទូរស័ព្ទយើងប្រើលេខរបស់សហរដ្ឋអាមេរិកណាបងប្អូនអញ្ចឹងបងប្អូនរៀបចំតែប៉ុណ្្នឹងបានហើយបងប្អូនឥឡូវយើងថយក្រោយទៅមើលផែករបស់ខ្ញុំមកឥឡូវថាផែកទៅបង្កើតបាន2 3ថ្ងៃតែវារីអត់មើលការរកលុយបន្តិចមើលបងប្អូន slow ម៉ែនេះបងប្អូនចូលហើយសារណាផែកខ្ញុំទៅបង្កើតហ្នឹងឥឡូវមានអ្នក follow មួយអញ្ចឹងយើងចុចទៅមើលការរកលុយនេះកន្លែងនេះបងប្អូនចុចមើលវាឲ្យរកលុយស្អីខ្លះនេះបងប្អូនមានជំរើសច្រើនណាស់បងប្អូនមាន4តែ star ហ្នឹងភាគច្រើនគេមិនដែលយក star ទេបងប្អូននេះគេយកតាការរកលុយពីមេតការរកលុយពី Facebook សម្រាប់មេតការដែលដំណើរការល្អនិងមានសិទ្ធិទាំងអស់របស់អ្នកអាហ្នឹងបងប្អូនផុសវីដេអូវែងវីដេអូ short អញ្ចឹងណាបងប្អូនបាទវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនហើយវីដេអូក្រោយបើបងប្អូនចង់ទស្សនាវីដេអូក្រោយបងប្អូនកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីបន្តទៅទៀត។